ខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនប្រវត្តិសាស្ត្រដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាផានិតគុណខ្មែរគេមានអាយុ24ឆ្នាំកម្ពស់1ម៉ែត្រ64ទម្ងន់54គីឡូក្រាមមានស្រុកកំណើតនៅស្រុកសំរោងខេត្តឧត្តរមានជ័យគេធ្លាប់ប្រកួតបានចំនួន81ដងឈ្នះ62ចាញ់17ស្មើ2 ផ្ដួលប្រកួតឲ្យសន្លប់ដោយបច្ចេកទេសរបស់គេចំនួន35ដងលោកចំប្រាជាមួយនឹងកីឡាករចិនលទ្ធផលឈ្នះដោយផ្ដួលសន្លប់ក្នុងទឹកទី2ការថ្វាយគំរូតាមរបៀបនាគលេងទឹកគ្រូមហាលោកគ្រូខំសុជាតិមកពីក្លឹបគុណខ្មែរដូនតាកីឡាករបង្គោលខៀវមកពីប្រទេសអេស្ប៉ាញលីហ្គែលសេវីឡាគេមានអាយុ21ឆ្នាំកម្ពស់1ម៉ែត្រ69ទម្ងន់54គីឡូក្រាមដូចគ្នាគេធ្លាប់ប្រកួតបានចំនួន29ដងឈ្នះ25ចាញ់4មិនដែលស្មើបដូរប្រកួតឲ្យសន្លប់ដោយបច្ចេកទេសចំនួន2ដង ទស្សនិកជនជាទីមេត្រីជាប្រវត្តិសាស្ត្រដែលខ្ញុំបាទជម្រាបជូនសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាអេស្ប៉ាញបាទក៏សូមអរគុណទៅដល់បាទភេជ្ជៈបើកម្លាំងមួយត្រង់ដែលបានឧបត្ថម្ភធំនៅក្នុងមហាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះបាទហើយជានៅក្នុងឱកាសនេះខ្ញុំបាទក៏សូមបាទជម្រាបព័ត៌មានក្តៅក្តៅបាទរកឃើញម្ចាស់បាទរង្វាន់អាទិត្យខាងល្អ168ដុល្លារគុណនឹង10បន្ថែម17នាក់ទៀតគឺមាននៅកំពង់ស្ពឺបាត់ដំបងប្រស័យអនុភ្នំពេញបន្ទាយមានជ័យកំពង់ចាមនិងស្វាយរៀងបាទនេះជារង្វាន់អាទិត្យខាងល្អ168ដុល្លារគុណនឹង10បាទហើយរកឃើញម្ចាស់រង្វាន់ស្អីក្មេង130លានរៀលបន្ថែម2នាក់ទៀតគឺនៅកំពង់ធំនិងខេត្តប្រស័យអនុប៊ូស្រងឆ្ងាញ់រសជាតិដិតជ្រៅ Super ប៊ូស្រង Super ជាតិឆ្ងាញ់លើសពីឆ្ងាញ់បាទអញ្ចឹងបងប្អូនយើងដែលបាទទិញជាមួយនឹងភេសជ្ជៈបើកម្លាំងប៊ូស្រងកុំភ្លេចបាទកោះផាសហើយមើលបាទក្រងកលកំប៉ុងព្រោះថាមានរង្វាន់យ៉ាងច្រើនសន្ធឹកស្រាប់បាទជាពិសេសរង្វាន់អ្នកចិត្តខាងល្អ168ដុល្លារគុណនឹង10បាទលោកកញ្ញាកដាលជម្រាបជូនបទបញ្ជានៃ កា ការ រប្រកួត ប្រកួតទី2ស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុនខ្មែរ2លោកអញ្ញាកដាលលោកគ្រូតាននរិទ្ធ បាទអញ្ចឹងបាទលោកបាទអាញាកដាលននរិទ្ធជម្រាបជូនបទបញ្ជានៃការប្រកួតរួចរាល់បាទដល់កីឡាករទាំងពីររូបបាទសម្រាប់ការប្រកួតបាទគូមិត្តភាពបាទគុណខ្មែរ យកក្រុមត្រៀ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 មប្រុងព្រាប្រកួតប៊ូស្ត្រងខេញអូតរិងគុនខ្មែរគូទី1ដែលជាគូអន្តរជាតិកម្ពុជាអេស្ប៉ាញទឹកទី1 round 1 បាទលើកទី1 round 1កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាផានិតគុណខ្មែរបង្គោលខៀវមកពីប្រទេសអេស្ប៉ាញបីទឹកទេសម្រាប់អ្នកទាំងពីរជាប់ជើងក្រោមពីផានិតគុណខ្មែរបាទតែនាំមកជូនដោយភេសជ្ជៈបីកម្លាំងមួយត្រង់ជាប់ជើងក្រោមមកពីកីឡាករអេស្ប៉ាញជាប់ជើងក្រោមមួយជើងទៀតអត់ដល់ពីបាទមេហ្គាល់ ជាប់មួយជើងរបស់មេហ្គាល់សេវីឡាតមួយពីផានិតគុណខ្មែរនេះមួយដៃរបស់ផានិតចាប់មកដែរមកបាទបាទស៊ីងកាន់តែក្តៅហើយតែបីទឹកទេមកបីមកឆ្ងាញ់សម្រាប់អ្នកទាំងពីរញ៉ាំពេលជាក់បើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិទឹកជ្រៅបាទចូលតំបន់ហាមឃាត់បន្តិចទៅហើយបាទសូមសម្រួលបន្តិចសិន បាទសូមសម្រួល2នាទី បាទឥឡូវសូមសម្រួលសិនបាទព្រោះតាមបាញ់មិញបាទចូលបាទបដាប់ការពារកញ្ចាប់ការពារបាទ។ ហើយក៏សូមអរគុណទៅដល់ភេសជ្ជៈបើកម្លាំងបុស្រង ប្រកួតបន្តខនីទូខ្វាយ បាទទស្សនាជាបន្តទៀតជាប់ជើងក្រោមពីកីឡាករអេស្ប៉ាញមួយត្រីមកប្រទេសទៅអូ បកសយកខាង 1 2 3 3 4 4 5 5 6 6 7 7 8 8 បុកប្រកួតបន្តខនីទូខ្វាយ អូយមួយជើងរបស់នៅបន្ថែមទៀតណា បកសយកត្រង់ខាង1 រកជាលើកទី2 3 3 4 4 5 5 6 6 7 7 8 បុក 8 ប្រកួតបន្តខនីទូខ្វាយ បាទដល់ទីមួយប្រេសាជុំជើងអូ បាទជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទវិគីរតនសុធីបាទវ័យ24ឆ្នាំបាទកម្ពស់1ម៉ែត្រ68ទម្ងន់60គីឡូក្រាមស្រុកកំពតកំពង់ត្រពាំងលៀកបាទឃុំត្រពាំងព្រះបាទស្រុកព្រៃឈរខេត្តកំពង់ចាមបាទទ្រង់ឡើងសៀនប្រកួតចំនួន121ដងឈ្នះ86ដងចាញ់30ដងស្មើ5ដងព្រួគូប្រកួតឲ្យសន្លប់បាទចំនួន41ដងជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបកីឡា Oregon Madrid បាទលោកគ្រូបាទលោកគ្រូហួយគីការរំថ្វាយបង្គំគ្រូតាមរបៀបអន្ត្រីសំដែងរិទ្ធរៀនមង្គលខៀវលីជីវ័យ18ឆ្នាំកម្ពស់1ម៉ែត្រ65បាទទម្ងន់60គីឡូក្រាមដូចគ្នាធ្លាប់ប្រកួត Professional Fight ចំនួន18ឈ្នះ15ចាញ់តែ2ទេបាទស្មើ1គ្រូគូប្រកួត4បាទជាកីឡាករមកពីសាធារណរដ្ឋប្រជាមានិតចិន កីឡាករទាំងពីរស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុនខ្មែរពីលោកអញ្ញាកដាលធឿនថាមុត បាទអញ្ចឹងឥឡូវបងបងគាត់កំពុងទាយមើលកពួនជើងហើយគាត់ថាអូខ្ញុំកពួនជើងគេធំតែគេទៀបជាងយើងបាទបាទមកអូបងប្អូនយើងអ្នកកបលគាត់ថាតែឈ្មោះមនុស្សជនខ្លាំងណាស់បាទមែនទេបងតោះឥឡូវបើខ្លាំងសូមសំឡេងអូខ្លាំងខ្លាំងមួយអាឃើញទេបាទតាមបើជនជនខ្លាំងណាស់បាទ ចុះក្រុមត្រៀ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 មប្រុងព្រៀបប្រកួតប៊ូស្ត្រង King of the Ring គុនខ្មែរគូទី2ដែលជាគូអន្តរជាតិកងចេញម្រាមកម្ពុជាចិនទឹកទី1 round 1 បាទទឹកទី1បាត់របៀបគុនខ្មែរកងចេញមករៀមនៅលើសម្ពាធមូលបាទរាប់បញ្ជូនដោយពូ Strong អបាយបាយអសុធីសុធីសុធីដើរចូលវាយពួតទៅពីលីជីសុធីដើរចូលសុធីដើរចូលអអណាណាចេះវាយពួតទឹករបស់អូយពីដៃបាត់អើយរបស់លីជីវាយពួតទឹកមួយទៀតពីលីជី សុធីដើរចូលវិញអអ្នកអាចចេញអាវុធមុនកន្លែងនេះបាទលេខជីថយបន្តិចសិនបាទថយពីលេខជីវាយពួតទឹកមួយរបស់លេខជីគាត់ឆ្វេងរបស់សុធីវាយចូលដៃស្នាមរបស់បាទលេខជីឆ្វេងរបស់លេខជីមួយទៀតឆ្វេងទៀតរបស់លេខជីវាយស្នាមរបស់លេខជីឆ្វេងរបស់លេខជីវាយពួតទឹកមួយទៀតរបស់លេខជីមិនជុំអាមេវាយស្រចូលស្នាមបាត់ហើយ ចាំមកពួងកន្លែងនេះលោកកញ្ញាកណាធឿនថាមកមកម៉ៃសិនបាទបាទទៀតបាទដើរចូលវាយចូលពួងទេរបស់លេខជីចូលដៃបាត់ពីរដៃបាត់អើយរបស់បាទលេខជីបីដៃរបស់លេខជីបាទសុធីដើរតាមចូលដៃវិញរបស់សុធីចាក់ជង្គង់របស់សុធីបាទគ្រាស់បាទចេញផុតពីបាទលេខជី វាយឆ្វេងរបស់លេជីឆ្វេងរបស់លេជីឆ្វេងរបស់លេជីចូលស្នាមវិញរបស់សុធីវាយឆ្វេងស្នាមរបស់លេជីឆ្វេងរបស់លេជីកែ សុធីវាយឆ្វេងរបស់លីជីបាទឆ្វេងទៀតរបស់លីជីគាត់មកជើងចូលពីដៃវិញរបស់លីជីសុធីដើរចូលវាយសងរបស់លីជីសុធីវាយឆ្វេងតិចតិចលីជីថយថយថយកន្លែងនេះបាទចេញពួតទៀតវាយពួតទឹករបស់លីជីវាយស្ដាំចូលចាប់ជាប់ខ្ទាស់ជង្គង់កែងអត់ដល់ទេពីសុធីចូលដៃបាត់ទៀតអើយសុធីបោះកែងតាមពីសុធីលេជីថយផុតវាយបានឆ្វេងម្ដាយអកវាយឆ្វេងផុតបាត់ធាក់កាត់ចេញវាយស្ដាំរបស់លេជីចាប់កែងមកកែងរបស់សុធីវាយកែងរបស់លេជីតាមបាត់ជាប់សុធីគាត់មកវាយជុំបាពួករបស់លេជីសុធីដេញតាមសុធីដេញតាមតាមពីសុធីវាយបានទៀតធាក់ឆ្វេងរបស់សុធីទាត់ស្ដាំសុធីជង្គង់សុធីចាប់កាច់មកលេជីដកខ្លួនរួយដកព្រៃផ្លាច់កាពីបីដៃបាត់អើយរបស់លេជីថែមឆ្វេងបានម្ដាយទៀតបាទមួយឈុតមកកែងរបស់លេជីជង្គង់របស់សុធីកាច់ខ្លួនពីសុធីអវាយឆ្វេងរបស់លេជីចុះ ទឹកទី1 and round 1 2 បាទនេះឥឡូវនេះចូលមកវិញហើយអបាវតបដៃរបស់លីជីតាមគាត់កាត់ឆ្វេងពីសុធីសុធីតាមជុំដៃឆ្វេងរបស់លីជីបោះចាក់បានពីជង្គង់របស់សុធីជង្គង់របស់សុធីគាត់របស់លីជីតែទៀតលោកកញ្ញាកណាគាត់សាអមកទៀតចូលឆ្វេងរបស់លីជីម្ដាយភឹកបាវតបដៃឆ្វេងរបស់លីជីជង្គង់របស់សុធីកាច់ពីសុធីលោកកញ្ញាកណាបំបីបាទដើរចូលពីសុធីទៀតអអ្នកណាចេញមុនវាយឆ្វេងជង្គង់របស់សុធីជង្គង់សុធីជង្គង់សុធីបាទលោកកញ្ញាកណាគឿនកមុតបំបីបាទដើរចូលពីសុធីអ្នកការពីវាយឆ្វេងរបស់លីជីវាយឆ្វេងទៀតជង្គង់របស់សុធីសង ដាច់របួលមកចាក់មកជង្គង់លោកកញ្ញាណាបបៃបាទដោយសារជាប់បាដៃហើយបាទហាមបែបាទចូលទៀតចូលដៃពីរដៃរបស់លីជីជង្គង់របស់សធីសងជង្គង់សធីកែងពីក្រោយហាមណាអអ្នកបែហាមបែអ្នកបែហាមបែបាទតោះគាត់សធីបែពួរទៅសធីបែលើបែជួយរបស់លីជីទៀតគាត់របស់សធីចូលជួយរបស់លីជីអូដៃចូលរិញអសធីមកទៀតជង្គង់របស់សធីចូលដៃវិញរបស់លីជីជង្គង់សធីជង្គង់សធីលោកកញ្ញាកដាលបបែអតែចូលទៀតរបស់សធីកែងរបស់លីជីជង្គង់របស់សធីបាទលោកកញ្ញាកដាលប្រាប់ថាកុំបែណាប្រយ័ត្នគ្រោះថ្នាក់វាយឆ្វេងរៀងខ្លួនអត់គាត់ម្ដាយអូគាត់មកជើងវាយម្ដាយបោះម្ដាយបាទវាយឆ្វេងរបស់លីជីអត់ដល់សុធីបាទរៀងងេមងាប់បន្តិចបាទជោគមួយទៀតគាត់កាត់ស្លាប់ចូលដៃរបស់លីជីសុធីដើរចូលគាត់មកជើងមកចូលរិញទៀតហើយបាទគាត់វាយមកដល់ចោលអលីជីវាយឆ្វេងបានទៀតឆ្វេងទៀតបោះជង្គង់កាត់របស់សុធីវិញជង្គង់របស់សុធីកែងរបស់លីជីចាក់បង្វិលមកចាក់ជង្គង់លោកអញ្ញារាបបែបាទតាមបង្វិលមកក្រោយលើអញ្ញារាបបែដែរ ចប់ទឹកទី2 and round ដែលជាគូអន្តរជាតិកងចេញម្រាមកម្ពុជាចិនទឹកទី3ជាទឹកប្រៃគ្រាប់ final round បាទទឹកទី3ដៃទឹកប្រៃគ្រាប់តែចូលពីសុធីសុធីដើរចូលអអូយបាទជង្គង់នេះស្អាតណាស់អលេយចូលដៃមួយសិនបាទលេខកីឡាករចិនគាត់ក្រោកចូលដៃភឹកអូយ បាទពេញទឹកចាយដើមទឹកតែរបស់លីជីវាយឆ្វេងរបស់លីជីគាត់របស់សេរីវាយឆ្វេងរបស់លីជីអវាយឆ្វេងស្ដាំរបស់លីជីទៀតធាក់ចឹងរបស់លីជីសុធីវាយផុតបាទសុធីដើរចូលមកទៀតថយពីលីជីថយពីលីជីសុធីដើរចូលបោះកាត់របស់សុធីធាក់កាត់របស់សុធី អលេជីអលាស់ដៃមកទៀតហើយអលាស់ដៃមកទៀតហើយអលាស់ដៃមកទៀតហើយអសុធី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 ចេញអាវុធទៀតបាទចូលអូយបាទមកដៃនេះឆ្ងាញ់ណាស់បាទលេជីគាត់ព្យាយាមត្រកបាទដើរចូលឲ្យគេវាយពីមកហើយបាទដើរចូលទៀតបាក់កែងរបស់លេជីចូលវាយទៀតកែងទៀតរបស់លេជីជង្គង់របស់សុធីបង្វិលមកលោកកញ្ញាក្រាបបៃបាទ អមកទៀតសុធីដើរចូលទៀតហើយលាក់ចេញគាត់ក្រោមជូកែងចាក់បង្វិលរបស់លីជីលោកកញ្ញាកដាលអត់តបបែកទេបង្វិលទៀតតបំបែកហើយបាទដើរចូលពីសុធីបាទសុធីដើរចូលចូលឡើយគាត់ខុសទៀតបាទលីជីគាត់ត្រង់ គាត់ឆ្វេងរបស់សុធីចូលដៃឆ្វេងទៀតហើយរបស់លីជីជង្គង់2 3ជង្គង់ស្ទួនរបស់សុធីដាច់ទាស់ចេញទាស់ជង្គង់ជាប់បាទបែងជើងខាងក្រោមអត់ដួលទេបាទដើរមកទៀតបាទទៅទៀតហើយគាត់ឆ្វេងគាត់បាត់គាត់ឆ្វេងរបស់សុធីផុតចូលឆ្វេងគាត់ឆ្វេងរបស់សុធីទៀតអចូលដៃវិញរបស់លីជីបាត់អូយវាយបាទស្ដាំរបស់សុធីលាក់មួយគាត់មកជើងទៀតស្ដាំរបស់សុធីលីជីគាត់ស្ដាំរបស់សុធីលាក់កាត់របស់សុធីអលីជីអលាស់ដៃទៀតហើយអលាស់ដៃទៀតហើយសុធីប្រយ័ត្នប្រយែងចាប់ជើងជាប់ទៅហើយបាទដៃវិញបាទលីជីព្រៀងមកវិញលីជីព្រៀងមកវិញសុធីប្រងគាត់អត់ចេញទេបាទបានទៅជើងស្ដាំអលីនៅចូលត្រាក់សិនសុធីក៏នៅត្រាក់ដូចគ្នាគាត់ជើងក្រោមអូបាទគាត់ខ្វែងដួលបាទតែគូកែងទៀតហើយបាទរបស់លីជីជង្គង់ជង្គង់របស់សុធីជង្គង់សុធី ចប់ទឹកទី3 3ណរោ ជំរាបដៃជាគូទី2បាទខ្ញុំបាទក៏សូមប្រគល់ទុននេះជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណគូនេះស្មើគ្នា បាទ កីឡាករបង្គោលខៀវគេមកពីសាធារណរដ្ឋប្រជាមានិតចិនមានអាយុ19ឆ្នាំកម្ពស់1ម៉ែត្រ78ធ្លាប់ប្រកួតបានចំនួន17ដងឈ្នះ12ចាញ់5មិនដែលស្មើដោយប្រកួតឲ្យសន្លប់ដោយបច្ចេកទេសចំនួន3ដងលោកលោកសេនីយ៉ាសូមសម្លេងចាត់ឲ្យប្រទៀតដល់កីឡាករបង្គោលខៀវកយីហា បាទទូទស្សនិកជនជាទីមេត្រីនឹងជាប្រវត្តិសាស្ត្រដែលខ្ញុំបាទជម្រាបជូនបាទសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិកម្ពុជាចិន ជាក្រុមត្រៀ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 មប្រុងព្រៀបប្រកួតប៊ូស្ត្រងឃើញអូដរីងគុណខ្មែរគូទី3ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី1 round 1 បាទទឹកទី1 round 1កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជានាងកំណាចកោះកុងយេនលីណាបង្គោលខៀវមកពីសាធារណរដ្ឋប្រជាមានិតចិនកងយីហាងបីទឹកតែប៉ុណ្ណោះសម្រាប់អ្នកទាំងពីរ ចាំមើលថាតើអាចដល់ទឹកទី3ឬមួយក៏យ៉ាងណាបាទដឹងថាបុកមកឆ្ងាញ់ហើយបាទគូនេះអរគុណដល់ភេជ្ជៈបើកម្លាំងមួយត្រង់បាទញ៉ាំភេជ្ជៈបើកម្លាំងមួយត្រង់ឆ្ងាញ់បាទរសជាតិដិតជ្រៅដាក់មួយជើង បាទគៀងគៀងពីយេនីណាទាត់មួយជើងតាមមកមួយដៃបាទកីឡាករចិននាពេលបច្ចុប្បន្ននេះគាត់ចេះមកកាផ្លេបាទទាំងកែងទាំងជង្គង់បាទយ៉ាងមុនគឺថាជំនាញដៃប៉ុន្តែឥឡូវអត់បានទេកែងគាត់ចេះដែរចូលមួយដៃទាត់មួយជើងបាទញាក់ញាក់ញាក់ពីកីឡាករចិនបាទអកសម្លក់សម្លឹងគ្នាមួយចូលមួយដៃអត់ត្រូវជង្គង់ចេះនេះណាជង្គង់កីឡាករចិនជង្គង់បាទលោកកញ្ញាកដាលបាទចាប់បំបែកបាទទស្សនាជាបន្តទៀតបាទញ៉ាំពេជ្របើកម្លាំងមួយខ្លោឆ្ងាញ់រជាតិដិតជ្រៅចាក់ចំទល់លីមានរបស់យេនីណាបាទញាក់ញាក់តាមចូលបាទតាមចូលចូលពីកងយីហាងយីហាងចូលបាត់ណៃជង្គង់យ៉ាងណាអោជាប់កែងជុំកែងយេនីណាអត់បញ្ញាបោះកែទៀតបាទទីកដៅឲ្យទឹកមួយទាត់ទៅមកព្រះជើងកូនឆ្វេងស្ដាំពីកងយ៉ាងទាត់ចូលតបរៀមពេញរបស់កងយ៉ាងចូលមកដៃទាត់ជើងផ្សំឲ្យពីយេនីណាណាបាទចេញច្បាស់ច្បាស់បាទជាតិដូចបាទពេជ្របើកមកត្រង់បាទយ៉ាយ៉ាពីកងយីហាងកងយ៉ាងពីរដៃទាត់មួយជើងអូបាទច្បាស់ច្បាស់មែនតើបាទញាក់របស់បាទយេនីណាញាក់ពីកីឡាករចិនបត់កែងអត់ត្រូវជង្គង់មួយត្រូវទាត់មួយជើងបាទយេនីណាណាបាទឆ្ងាញ់ណាទាត់ជើងក្រៅមួយទៀតទាត់ទៅមកបែកការត្រែងទាត់ជើងក្រោមបែកលើសងវិញបាទញាក់ញាក់ទាត់ជើងក្រោមអត់ដល់មួយជើងទៀតរបស់បាទកងយីហាងញ៉ាំពេជ្របើកម្លាំងទៅឆ្ងាញ់រជាតិជ្រៅទាត់ជើងក្រោម ទៅទី1ឯណោះឃើញអូតរិងគុណខ្មែរគូទី3ដែលជាគូអន្តរជាតិកម្ពុជាចិនទឹកទី2 round 2 បាទឈានដល់ទឹកទី2 round 2បាទរង្វាន់អាទិត្យខាងល្អ168ដុល្លារគុណនឹង10បាទកុំភ្លេចជាមួយនឹងរង្វាន់យ៉ាងច្រើនពីទេជៈបើកម្លាំងមួយត្រង់តតមួយជើងទៅមកអ្នកជន្ទលីមានរបស់យេនីណាតតជើងក្រោមជាប់ជើងក្រោមពីកងយីហាងតវិញវាយចូលពីម្ដាយ ញាក់ញាក់ចតជើងក្រោមចតទៅមកចូលឆ្វេងស្ដាំពីកងយ៉ាងហើយលោកពេជ្រកាត្រីកែងចតជើងមកនេះឆ្វេងស្ដាំពីកងយ៉ាងណាចតជើងក្រោមពីកងយ៉ាងញាក់ញាក់ចតមួយជើងមកជើងនេះណាលាកកំណាច់ក៏កុំជើងនេះណាចូលកែងកែងចតជើងក្រោមកែង1 2 1 2ហូមួយអបអូបាទខ្ញុំស្រែកដល់ព្រោះកម្រេបាទជួយចិត្តពេកមិនធម្មតាទេបាទញាក់ញាក់តាមចូលទៀតជាប់ជើងក្រោមញ៉ាំពេកចាក់បើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដិតជ្រៅបាទតន់បាទគៀងគៀងបាទពីកងទីហាងជាប់មួយជើងរបស់យេនីណាកែរបស់យេនីណាអូបាទអត់បញ្ហារង្វាន់នៅជិតខាងល្អ168ដុល្លារគុណនឹង10បាទរកឃើញម្ចាស់រង្វាន់17នាក់បន្ថែមទៀតបាទញាក់ញាក់មួយជើងតបទៅមកវាយម្ដាយទៀតបាទញាក់ញាក់ធាក់ចន្ទរមានរបស់យេនីណាធាក់ចន្ទរមានរបស់យេនីណាម៉ងទៀតចូលមួយដៃអោជាប់ជង្គង់យេនីណាជង្គង់យេនីណាជង្គង់យេនីណាបាទចូលមួយមួយច្បាស់ឆ្ងាញ់ជាងដូចក៏ពេជ្របើកម្លាំងមួយត្រង់កែមកកញ្ញាចូលមកទាត់ជារបស់យេនីណាញាក់ញាក់អញាក់ញាក់។ ឆាក់តាមចូលឆាក់មួយជើងអត់ចេញផុតបាទសម្លក់សម្លំគ្នាគៀងបាទអកណាចិត្តពុនទាត់មួយជើងរបស់កងយីហាងយ៉ាចេញអត់ផុតពីយេនីដាយ៉ាទទួលរៀនទាត់តាមមកមួយជើងញ៉ាំភេសជ្ជៈបើកម្លាំងក្រឆ្ងាញ់រសជាតិដល់ជ្រៅរង្វាន់នេះច្រើនស្រិតស្រាប់នៅក្រោមផលកំប៉ុងជាពិសេសរង្វាន់នៅជិតខាងឡ168ឡាន ចប់ទឹកទី2 and on round 2 no round បាទឈានដល់ទឹកទី3បងប្អូនបាទសូមសម្លេងផ្ដល់កម្លាំងចិត្តឲ្យបានខ្លាំងខ្លាំងមួយបាទទឹក3យេនីណាប៉ះជាមួយនឹងកីឡាករចិនកងយីហាងទ្វេស្ដាំអូមកកែងប្រកាន់ពុសិឡាអត់ត្រូវម៉យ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 ហក់មួយជើង បាត់មកកែអោបជាប់ពីយេណាបាទពុំប្រងលេងកែងតែលោកកញ្ញាដែរចាប់បំបីតន់តាមចូលបាទពីកងយីហាងជាប់មួយជើងមកកងយ៉ាងចាក់ជើងជាប់មួយដៃពីរដៃបាច់ការត្រែងពីយេនីណាកែងកែងអូបាទស្ដាប់លោកកញ្ញាកដាល បង្គោលសយូត្រូខដសូមសម្រួល បាទឥឡូវបាទសូមសម្រួលបាទកញ្ចាប់ការពីបន្តិចសិនបាទឈាននៅក្នុងឱកាសនេះខ្ញុំបាទក៏សូមជម្រាបជូនដំណឹងក្តៅក្តៅបាទពីម្ចាស់រង្វាន់នៅជិតខាងអ168ដុល្លារគុណនឹង10បាទរកឃើញ ប្រកួតបន្ត បាទរង្វាន់អបបន្ថែមទៀតបាទទស្សនាជាបន្តទៀតគៀងហើយពីកងយីហាងញាក់ញាក់ហក់មួយជើងក្រោមធាក់ចេញវិញពីយេនីណាបាទតាមចូលតាមចូលពីកងយីហាងមួយកែងអត់ត្រូវជង្គង់យេនីណាជង្គង់យេនីណាកែងរបស់កងយីហាងបាទតែកែងមិនទាន់ចំចំណុចដែលសំខាន់ធ្វើឲ្យបាយទេបាទ បាទញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដិតជ្រៅបាទតាមចូលជាបន្តទៀតអូបាទមួយជើងបាញ់មិញនេះបាទអីស្អីចោលជើងច្រត់តែមិនត្រូវបាទតាមចូលពីកងយាងជាប់ជើងក្រោមធាក់មួយជើងមួយជើងរបស់គេនេះណារំចោះជើងជិះសមុទ្រតាមចូលមួយដៃរបស់កងយាងកងយាងបៃលឿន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 ហឺយ៉ារបស់ជេនីណាញ៉ាំពេជ្របើកម្លាំងប្រឆ្ងាញ់រជាតិជើងបំរុងលោកចាក់មួយជើងរបស់ជេនីណាបាទអូបាទបាទសបាយសបាយវាយគ្នាមកឆ្ងាញ់បាទហក់ទៀងទៀងបាទញាក់រៀងខ្លួនប្រហែលអត់បានទេគូនេះ ចាក់មួយជើងជន្ទល់រៀងរៀងរបស់យេនីណាមកវិញហើយបាទពីកងយីហាងកងយីហាងសម្លក់សម្លក់រកកន្លែងហើយបាទចេញដៃឲ្យចេញជើងទីមើលសិនចូលមួយដៃចាក់មួយជើងរបស់យេនីណានេះណាចាក់អោបបាទអូមួយឡាបងណាបាទ តាមចូលពីកូនយីហាកូនយីហាគាត់មកកែស្លឹកឆាតតែជើងនេះណាទៅផុតតាន់ចាក់មួយជើង ទឹកទី3 finish final round មួយដែរ អូអញ្ចឹងពីរហ៎បាទ OK អរគុណខ្ញុំបាទក៏សូមប្រគល់ទូនទីបន្តបាទជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលខៀវកងយីហាង កនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទគិតវាសនាបាទវ័យ30ឆ្នាំបាទកម្ពស់1ម៉ែត្រ70 71គីឡូក្រាមស្រុកកំណើតនៅក្នុងភូមិបត្បុលបាទសង្កាត់បាច់បាទជិះបាទក្រុងស្វាយរៀងបាទខេត្តស្វាយរៀងបាទជាកីឡាករវឹកហាត់នៅក្នុងក្លឹបបញ្ជាការដ្ឋានទ័ពពិសេសបាទលោកគ្រូពលលោកគ្រូហងម៉ាខេនបាទការរត់វាយបង្គំគ្រូតាមរបៀបបាទព្រះលក្ខពុទ្ធសីមាបាទចឹងទេសនាបាទធ្លាប់ឡើងសម្ប្រកួតនឹងគឺចំនួន77ដងឈ្នះ64ចាញ់10ស្មើ3ផ្ដួលគូប្រកួត32។ បាទជានេះជាប្រព័ន្ធសំខាន់សម្រាប់កីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបាទជាទេសនាព្រះបង្គោលខៀវបាទប៉ាវែលបាទគ្រីស្តាណូវីសបាទវ័យ27ឆ្នាំកម្ពស់1ម៉ែត្រ83បាទទម្ងន់71គីឡូក្រាមដូចគ្នាបាទធ្លាប់ឡើងស៊ូប្រកួតបាទចំនួន52ឈ្នះ40ចាញ់10ស្មើ2ផ្ដួលគូប្រកួត20បាទជាកីឡាករសញ្ជាតិបេឡារុស កីឡាករទាំងពីរស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុនខ្មែរពីលោកអញ្ញាកដាលខឹមសុជាតិ បាទជាទឹកដីកមូលនេះបាទចាត់ទុកថាទឹកដីរបស់បងវាសនាហើយបាទបងពូពេលនេះទៅទៀតធ្លាប់គាត់បាទបាទខ្ញុំមកសូម ជម្រុញត្រៀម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 ប្រុងព្រៀបប្រកួត Boost Strong King of the Ring គុនខ្មែរគូទី1ដែលជាគូអន្តរជាតិកងចេញម្រាមកម្ពុជាបេឡារុសទឹកទី1 round 1 បាទទឹកទី1មិត្តភាពកម្ពុជាបេឡារុសបាទចតឆ្វេងពីប៉ាវែលគាត់ជើងក្រោមរបស់ប៉ាវែលកាត់ជើងក្រោមរបស់ប៉ាវែលវាសនាដើរចូលធាក់ចេញដាច់ទទួលបានហើយចន្ទរាមាកាត់ជើងក្រោមពីប៉ាវែលចូលដៃឆ្វេងរបស់ប៉ាវែលអកងចេញម្រាមធាក់ចូលមុនមានអត្ថភាពធាក់ចេញរបស់វាសនាកាត់ជើងក្រោមរបស់ប៉ាវែលគាត់លើរបស់ប៉ាវែលបាទក្បាច់នឹងហើយតែហូបធឿនធីរ៉ាអគាត់ជាក្រោមរបស់ប៉ាវែលបាយឆ្វេងខាងស្ដាំរបស់វាសនាចាប់រត់ជាប់ជង្គង់របស់វាសនាជង្គង់វាសនាលោកកញ្ញាកដាលខ្ញុំសុជាតិកេបបៃបាទដើរចូលទៀតអ្នកមួយទាត់បានឆ្វេងមួយជើងកាប់ស្នាមមួយជើងទៀតរបស់អូបាទផត់បាត់ហើយមួយជើងក៏បាច់មែនអលោកកញ្ញាកដាលពុំមានហើយបាទហាមគេហៅថារុញទូកបដោយទឹក ប្រកួតបន្ត Continue to fight បាទតោះទៅទៀតបាទកាប់ជើងក្រោមកងស្មងមួយពីប៉ាវែលអอกវិស្រាដល់ចូលជុំដៃបាត់របស់ប៉ាវែលវាយស្ដាំរបស់វិស្រាជង្គង់របស់ប៉ាវែលទាត់ក្រោមរបស់ប៉ាវែលវាយស្ដាំរបស់វិស្រាទាត់ស្ដាំរបស់វិស្រាវាយឆ្វេងធាក់កាត់របស់វិស្រាធាក់ជើងក្រោមពីវិស្រាតែវយទាត់ឆ្វេងចូលកែងបករបស់ប៉ាវែលទាត់ស្ដាំវាយឆ្វេងរបស់ប៉ាវែល បាទប៉ាវែលនៅត្រឹមកាត់ជើងក្រោមកាត់គោរំលំទៅពីប៉ាវែលទៅទៀតបាទឆក់បានស្នាមដៃរបស់ប៉ាវែលវាសនាដើរចូលទាត់មកជើងឆ្វេងរបស់ប៉ាវែលវាយពោះទឹករបស់វាសនាឆក់ឆ្វេងរបស់ប៉ាវែលទាត់ជើងក្រោមទាត់ជើងក្រោមរបស់ប៉ាវែលទាត់ស្នាមរបស់វាសនាបាទទៅហើយទៅហើយទៅហើយនេះគេហៅថាក្បាច់ខ្លាក្រាបអបបាយស្នាមរបស់បងអត់វាសនាទាត់ស្នាមចាំចូលវាសនាកាត់ផងអូបាទមកឆ្ងាញ់ពីវាសនាគាត់ជិះក្រោមរបស់ប៉ាវែលបាយស្នាមរបស់វាសនាបាយឆ្វេងរបស់វាសនា ធ្វើអី អបាទឆក់ឆ្វេងទាត់ឆ្វេងចូលកែងមកបាទអើយបាទអត់អីទេវាសនាបាទពិតជាល្អមែនទេបាទវាសនាទុំទំហំបានល្អបាយស្ដាំទាត់ស្ដាំរបស់វាសនាបាទប៉ាវែលដើរចូលទៀតអប៉ាវែលទៅទៀតហើយបាទប៉ាវែលគ្រីស្តាណូវីកីឡាករបេឡារុសបាទទៅឲ្យវាសនាវាយមកឯស្ដាំចាប់ជាប់កាច់ភ្លើង ម៉ែ ចប់ទី1 ទី1 ប៊ូស្ត្រងឃីញអន្តរិញគុនខ្មែរគូទី1ដែលជាគូអន្តរជាតិកងចេញម្រាមកម្ពុជាបេឡារុសទឹកទី2 round 2 ទឹកពីរធាក់ឆ្វេងពីប៉ាវែលគាត់ក្រោមរបស់ប៉ាវែលវាស្នាឆក់បានឆ្វេងម្ដាយអើតែចូលទៀតហើយទៅហើយទៅហើយគាត់ក្រោមបៃស្នាមរបស់វាស្នាបៃឆ្វេងរបស់វាស្នាគាត់ក្រោមរបស់ប៉ាវែលគាត់ក្រោមរបស់ប៉ាវែលបៃឆ្វេងស្នាមវាស្នាជុំគុំចាប់ជាប់បាទវាស្នាឆក់បានឆ្វេងម្ដាយជុំគុំកាត់របស់ប៉ាវែលគាត់ក្រោមរបស់ប៉ាវែលគាត់ក្រោមរបស់វាស្នាបៃស្នាមរបស់វាស្នាគាត់ស្នាមរបស់ប៉ាវែលជុំគុំរបស់វាស្នាប៉ាវែលដើរចូលទៀត បាត់ម្ដាយស្នាមគាត់ឆ្វេងរបស់ប៉ាវែលគាត់ក្រោមរបស់ប៉ាវែលម្ដាយរបស់វាស្នាស្នាមគាត់ក្រោមរបស់ប៉ាវែលអូយចូលអីហើយបាទ យូត្រផន អអញ្ចឹងឥឡូវនេះលោកកញ្ញាពិនិត្យបន្តិចសិនបាទអញ្ចឹងចាំយើងសុំរូបភាពទៀតទៀតបន្តិចមកបាទដើម្បីឲ្យច្បាស់ថាចូលកន្លែងណាបាញ់បាញ់នេះបាទវាសនាថាគូគូគឺចាក់ម្លែកខ្ញុំនេះរូបភាពទៀតទៀតអអូអូកង់ចូលភ្នែកបាទគាត់ទួលកង់ជាប់នេះបាទផលិតបាទដៃលាបាទ បុគ្គលសយូត្រផន ខ្ញុំមិនថា ប្រគល់បន្ត continue to fight បាទអស់ទៅទៀតអមាច់មិញបាទទាត់ក្រោមមួយសិនរបស់បាវែលបាត់បាត់ពីដៃរបស់បាវែលបាទវាសនាដើរចូលទាត់របស់បាវែលវាយពុលទឹករបស់វាសនាវាយស្នារបស់វាសនាអស់វាសនាបាទទាត់របស់បាវែលវាយស្នារបស់វាសនាវាយពុលរបស់វាសនាទាត់ក្រោមរបស់បាវែល ទាត់ឆ្វេងរបស់បាវែលអវាសនាថាអត់ឈឺទេអមកទៀតជុំពុំកាត់របស់បាវែលបៃស្នារបស់វាសនាចូលដៃរបស់វាសនាបាត់ដៃរបស់វាសនាវិញបាទបៃពោះទៅទីវាសនាបាវែលដើរចូលទាត់មកជើងស្នាមបាទទៅហើយឆក់បានដៃស្នាមទៀតបាទលោកកញ្ញាកណាចូលគាត់បាទបាវែលទៅទៀតហើយអវាសនានៅត្រឹមបាត់ម្ដាយរបស់វាសនាចូលពោះមួយដៃទៀតរបស់វាសនាចូលបាំងបាទកន្លែងណាក៏សាច់ដែរអត់ទាត់ក្រោមរបស់បាវែលវាយស្ដាំបាទទៀតស្ដាំទៀតរបស់បាវាសនាគាត់ឆ្វេងរបស់បាវែលចាប់ជើងជាប់បាទនៅកណ្ដាលហ្នឹងវាយឆ្វេងរបស់វាសនាវាយស្ដាំរបស់វាសនាទាត់ក្រោមរបស់បាវែលវាយស្ដាំរបស់វាសនាអអមកទៀតវាយឆ្វេងរបស់វាសនាពួកដៃរបស់វាសនាគាត់ទឹកក្រោមវាយច្រករបស់វាសនាច្រកទៀតរបស់វាសនាជុំគុំរបស់បាវែលអូយឈឺអមកទៀតវាយឆ្វេងរបស់បាវែលជុំគុំបាវែលបាទអោមកចាក់ជង្គង់មួយម្នាក់បាទលោកកញ្ញាកណាមកម៉ៃបាទទៅទៀតអទាត់ក្រោមរបស់បាវែលវាយស្ដាំរបស់វាសនាបាទនៅត្រឹមទាត់ឆ្វេងពីបាវែលវាយពោះរបស់វាសនា ចប់ទឹកទីប៊ូស្ត្រងឃីញអន្តរិញគុនខ្មែរគូទី1នៃគូអន្តរជាតិកងចេញម្រាមកម្ពុជាបេឡារុសទឹកទី3ជាទឹកប្រាច់ព្រាត់ fight ទាំងទី3ដៃជាទឹកផ្នែកព្រាត់បាទរង្វាន់ច្រើនជាមួយនឹងមូស្រងបាទទៅហើយបាវែលជួបមួយអត់ចេញអាវុធទេបាទគាត់ឆ្វេងរបស់បាវែលវាសនាឆក់ឆ្វេងឆ្វេងរបស់វាសនាគាត់ក្រោមរបស់បាវែលវាយសងរបស់វាសនាគាត់របស់វាសនាអទៅទៀតហើយបាទថយបន្តិចសិនគាត់ក្រោមរបស់បាវែលវាយស្នារបស់វាសនាពីរដៃរបស់បាវែលវាយស្នារបស់វាសនា បន្ទាប់ពីបាវែលវាសនាបៃជុំប្រយ័ត្នគាត់ក្រោមវាយស្នារបស់វាសនាវាយស្នារបស់វាសនាវាយឆ្វេងរបស់វាសនារះរបស់បាវែលកែងក ដួលទៅទាំងពីរ អើហើយបងប្អូនតោះសូមសម្លេងហួយខ្លាំងខ្លាំងបាទទូទៅពីមួយគាត់ឆ្វេងទៅបាទហើយបាទ បង្គោលសខ្ញុំគ្រាន់តែ បាទ 1 យ៉ាងណារាប់បាត់បាទ 2 3 4 5 6 7 8បុកបុកប្រកួតបន្ត អតទៅទៀតបាត់ម្ដាយទៀតរបស់បាវែលទាត់មកជើងរបស់បាវែលកែងបករបស់បាវែលទាត់ឆ្វេងរបស់បាវែលបន្ទាត់ជើងក្រៅពីបាវែលបាទវាសនាបាទនៅតែចឹកជាអ្នកប្រយុទ្ធខូចជើងបាទណា បុកសយើងគ្រាន់តែ1 2 3 4 5 6 7 8 9 10ត្រង់ខេយោដរិនគុំខ្មែរគូទី5ដែលជាគូអន្តរជាតិដណ្ដើមខ្សែក្រវ៉ាត់កម្ពុជាអ៊ូបេគីស្តានទឹកទី1 round 1 បាទទឹកទី1 round 1កម្ពុជាអ៊ូបេគីស្ថានបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាបាទសូសុខីមបង្គោលខៀវបាទមកពីប្រទេសអ៊ូបេគីស្ថានបាទទូឌីវស្យាបេកដត់ក្រោមពីរជើងរបស់បាទអ៊ូបេគីស្ថានបាទទូឌីវដត់ក្រោមរបស់ទូឌីវកុំស្វាមគ្នាមួយសបែមួយជើងក្រោមមួយដៃ សុខីមបលែងឲ្យលេងមកឆ្ងាញ់តិនបាទចតក្រៅរបស់សុខីមណាបាទអ្នកជំទួរីមេរបស់សុខីមចតជើងក្រៅរបស់សុខីមចតក្រៅពីទូឌីវចតមួយជើងរបស់ទូឌីវចូលមកដៃចូលមួយជើងរបស់សុខីមបាទសុខីមស្រឡាញ់ត្រង់អាដៃទៅជើងទៅហ្នឹងបាទចតជើងក្រៅមួយជើងទៀតអ យ៉ាយ៉ាញ៉ាំពេកយ៉ាបើកំបាំងត្រង់ឆ្ងាញ់រសជាតិទឹកជ្រៅអកោឆ្វេងស្នាមពីទូឌីវដតជើងក្រោមចូលមិនได้មកទៅទីមកអើយបាទមួយដៃបាញ់វិញនេះបាទជាតិដោយទីចាក់បើកំបាំងត្រង់ឆ្វេងស្នាមទូឌីវបាទយ៉ាយ៉ា ចតជើងក្រោមអសូរសុធីសខីមសម្រាប់កំឡងរកន្លែងទឹកលុយបាទចាំមើលសិនទូឌីសៀបេកចតពីរជើងជាប់មួយជើងចូលដល់អសូរសុធីសុធីចតចូលម្ដាយទៀតញាក់ញាក់មួយជើងអសូរសុធីចូលឆ្វេងយ៉ាងទៅមកហឺញាក់អាយ៉ាអត់ចូលមួយដៃរបស់សូនសុធីញាក់ចូលឆ្វេងស្ដាំពីដល់ទូឌីវក្រុមជើងសេះចូលចូលដៃរបស់ទូឌីវចតមួយជើងរបស់សូនសុធីបាទញាក់ញាក់មួយជើងមួយដៃញ៉ាំអាផ្លែស្អាតដូចគ្នាសម្រាប់អ្នកទាំងពីរញ៉ាំភេសជ្ជៈបើកណ្ដាលត្រឆ្ងាញ់រសជាតិជើងចតមួយជើងចោះជើងខ្យល់បាទអូបាទលឿនលឿនដូចគ្នាបាទអសុខិបោះមួយជើងជង្គង់ចោលបាទពីក្រោមល្អៀងៀងក៏សូត្រធីមសុខិបានមកដៃស្ដាំញាក់ញាក់មួយជើងទៅធីមអូបាទលួនណាស់មួយជើងបាញ់វិញបែកមួយជើងក្រៅក៏សូត្រធីមបាទស្រឡាញ់ការតតរបស់សូត្រធីមបាទអមួយជើងក្រៅរបស់សូត្រធីមសុខធីមមួយដៃមួយជើងចូលឆ្វេងស្ដាំពី ចាប់ទឹកទី1ឯណោះរងគូទី5ដែលជាគូអន្តរជាតិដណ្ដើមខ្សែក្រវ៉ាត់កម្ពុជាអ៊ូបេគីស្ថានទឹកទី2 round 2 បាទទស្សនាជាបន្តទៀតទឹកទី2បាទស្វាគមន៍មួយដៃបែបការត្រៃរបស់សូត្រធីមចូលឆ្វេងស្ដាំពីទូឌីវឆ្វេងស្ដាំទាត់ទៅជើងរបស់សូត្រធីមចូលដៃឆ្វេងរបស់ទូឌីវចូលឆ្វេងស្ដាំពីទូឌីវចាប់បែក1 2 1 2ចូលបែករបស់ទូឌីវអូយ បង្គោលយើងទៅប៉ុណ្ណឹង1 2 បាទ 3 3 4 4 5 5 6 6 7 7 8 8 9 9 10 ចាប់ខ្លួនខ្ញុំបាទក៏សូមប្រគល់ទុនជាបន្តជូនដល់លោកញ៉ាកដាលដែលជាអ្នកគ្រប់គ្រងការធ្វើលើសូវៀតលោកផលសុផាន បាទចូលដល់ការប្រកួតមិត្តភាពអន្តរជាតិបាទទម្ងន់60គីឡូក្រាមជឿននៅក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបពីប្រវត្តិរូបសង្ខេបកីឡាករទាំងពីរបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជារបស់យើងចម្រើនគុណខ្មែរវ័យ28ឆ្នាំបាទកម្ពស់1ម៉ែត្រ70ទម្ងន់60គីឡូក្រាមស្រុកកំណើតនៅក្នុងភូមិអន្លង់រុនបាទគុំជ្រៃបាទស្រុកថ្មគោលខេត្តបាត់ដំបង បាទក្លឹបបានស្វែងប្រកួតចំនួន98ដងឈ្នះ58ដងចាញ់40ដងមិនដែលស្មើបាទផ្ដួលគូប្រកួត30ដងបាទជាកីឡាករវឹកហាត់នៅក្នុងក្លឹបគុណខ្មែរដូនតានៃសមាគមកីឡាបណ្ដាលរាជធានីភ្នំពេញបាទលោកគ្រូបង្វឹកលោកគ្រូខឹមសុជាតិបាទចឹងហើយបង្គោលខៀវវិញបាទជាកីឡាករមកពីអាល់ស៊ូរីវ័យ25ឆ្នាំបាទ វ័យ25ការប្រកួត Professional Fight របស់គាត់បាទ13ឈ្នះ9ចាញ់4បាទអត់ដែរស្មើដូចគ្នា កីឡាករទី2ស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុនខ្មែរពីលោកអញ្ញាកណ្ដាលផលសុផាន បាទអញ្ចឹងនេះគឺជាការប្រកួតលើកទី2បាទសម្រាប់ការវិលចូលសង្វៀនវិញរបស់ចម្រើនគុណខ្មែរបាទពីខាងក្លឹបគុណខ្មែរដូនតានៃសមាគមកីឡាបណ្ដាលរាជធានីភ្នំពេញបាទអញ្ចឹងចាំមើលថាថ្ងៃនេះបាទគាត់ធ្វើបានល្អដល់កម្រិតណាស់សម្រាប់ការប្រកួតបាទទឹកដីខណ្ឌកំពូលរាជធានីភ្នំពេញបាទនាំមកជូនដោយ Boost Strong បាទ Boost Strong ឆ្ងាញ់រសជាតិដិតជ្រៅរហូតដល់ដំណក់ចុងក្រោយ ចូលក្រុមត្រៀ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 មប្រុងព្រៀបប្រកួតប៊ូស្រងខៀវតារីងគុនខ្មែរគូទី6ដែលជាគូអន្តរជាតិកម្ពុជាអាហ្សេរីទឹកទី1រោ បាទតែទី1មិត្តភាពកម្ពុជាអាស៊ូរីបាទចម្រើនគុណខ្មែរបង្គោលក្រហមទាត់ជាក្រោមមួយរបស់កីឡាករអាស៊ូរីទាត់មកជើងទៀតពីកីឡាករអាស៊ូរីបាទធាក់ឆ្វេងពីចម្រើនគុណខ្មែរអូញ៉ែញ៉ែចូលហើយពីកីឡាករអាស៊ូរីទាត់មកជើងរបស់ចម្រើនគុណខ្មែរកាពលរំលំដែរបាទពីកីឡាករអាស៊ូរី បាទរ៉េតជេមម៉ូហាម៉េតគាត់ជើងក្រោមរបស់ចម្រើនគាត់ក្រោមវិញពីកីឡាករអាល់ស៊ូរីគាត់របស់ចម្រើនឆ្វេងបាទដល់ចូលទៀតគាត់ឆ្វេងពីចម្រើនគាត់កាត់របស់កីឡាករអាល់ស៊ូរីបាទចម្រើនថយជុំគាត់ឆ្វេងបានមួយជើងឆក់បានឆ្វេងម្ដាយទៀតកីឡាករអាល់ស៊ូរីដើរចូល គាត់ជាក្រោមផតពីកីឡាករអាល់ហ្វ្រីបាទរ៉េជេមម៉ូហាម៉េតចម្រើនភៈកាប់គោរំលងបានអត់រំទេចាក់បានមកជង្គង់បាទក្បាច់ចម្រើនហើយបាទតែចាប់ជាប់គាត់បែរគឺនឹងឲ្យបកហើយអើដើរចូលពីកីឡាករអាល់ហ្វ្រី ហេមួយពីកីឡាករអាស៊ូរីបោះជើងក្រោមបាទចម្រើនថយបន្តចូលពីដៃបាត់ហើយរបស់កីឡាករអាស៊ូរីគាត់ឆ្វេងរបស់ចម្រើនចាំជើងជាប់ធាក់កាត់ចេញបាទពីដៃបាញ់មិននឹងបែកទឹកចាយបាត់ហើយបាទពាក់កណ្ដាលទឹកទី1ចម្រើនចូលវាយស្ដាំបានម្ដាយបាទនៅត្រឹងសិនគាត់ជើងក្រោមពីកីឡាករអាស៊ូរី Red James Mohamed គាត់ឆ្វេងរបស់ចម្រើនចាក់ជង្គង់ណែនណាស់បាទពីកីឡាករអាល់ស៊ូរី បាទតែចូលមកទៀតបាទពីកីឡាករអាល់សេរីទាត់ជើងក្រោមបាទចាក់ចេញផុតធាក់មួយពីកីឡាករអាល់សេរីរ៉េនជែនចូលមកឡើងម្ដាយបាទដើរចូលមកទៀតបាត់បានដៃស្ដាំម្ដាយរបស់ចម្លើយគុណខ្មែរបាទដើរចូលពីរ៉េនជែនម៉ាមេតទាត់ក្រោមធាក់មួយអូយបាក់ជើងអរិយចូលពេញផ្ទៃមុខចម្រើន តែក៏ចម្រើនតែក៏កីឡាករអាល់សេរីធាក់មួយទៀតពីកីឡាករអាល់សេរីបាទចម្រើនថត ចប់ទឹកទី1 ចប់ទឹក1បាទទឹក2បាត់ពីកម្ពុជាអាល់សេរីចម្រើនថយបន្តិចវេជីមូហាម៉េតដើរចូលបាទទាត់មកជើងរបស់បាទកីឡាករអាល់សេរី គាត់ឆ្វេងរបស់ចម្រើនចូលក្រោមដៃអេសូបាទហើយពីចម្រើនគុណខ្មែរបាទជង្គង់កាត់របស់ចម្រើនចូលដៃរបស់រ៉េជាម៉ាមេតជង្គង់កែងរបស់រ៉េជាម៉ាមេតបាទពីស្ទួយស្ទួយលហិតបែកហើយអត់បក់មកជើងបែកឆ្វេងទៅឆ្វេងទៀតអូបាទបែកចុងចិញ្ចើមមកហើយបាទទៅទៀតគាត់ឆ្វេងមកចម្រើនកែងបកទៀតអត់ដល់ទេ បាទជំនាញយើងចម្រើនឬប្រវត្តិបាទខាងក្រោយនេះបាទតែអ្នកដែលវាយគេពីក្រោយខុសបាទតែចម្រើនបកមកអត់ដើរចូលពីរ៉េនជាម៉ាមេដើរចូលចាប់ជើងកាត់ជើងខាងក្រៅរបស់អូពីដៃរបស់កីឡាករអាល់សេរីចម្រើនគុណខ្មែរដើរចូលវិញ បាត់ក្រោមពីរ៉េជាម៉ាមេបាត់បៃឆុងមហាស្រាមកាប់គោរបស់ចម្រើនអត់រួមទេលោកយ៉ាងណាជួយទ្របាត់មកជើងពីចម្រើនអបាទគាត់ថាកុំជូនពីសិនគ្រូបាទបែកបាត់ឲ្យមានលោហិតបាទនៅក្នុងទឹកពីរ ប្រគួតបន្ត continue to fight បាទតោះទៅទៀតអចម្រើនដើរចូលដើរចូលពីរជាម៉ាមេតគាត់កាត់ជើងក្រោមបែកឆ្វេងគាត់ខាងក្រោមបាត់ដៃមកចម្រើនផងបាត់អើយមកជើងរបស់រ៉េជេនអូបាទបាទបាញ់បាញ់បាត់គាត់ហាត់អត់ផុតចំហបាទចម្រើនគុណខ្មែរថយបន្តិចសិនបាទបានម្នាក់មកជើងគាត់ឆ្វេងពីចម្រើនគុណខ្មែរ គាត់ក្រោមរបស់រាជាបាមេតគាត់ក្រោមចូលបានមកជង្គង់វិញសម្រាប់កាច់អត់ដួលទេកាត់មកកែងរបស់រាជាជង្គង់របស់រាជាបាមេតជង្គង់ចម្រើនកែងចម្រើនអនៅត្រេករីខ្លួនគាត់ក្រោមជួផ្លូវគាត់ក្រោមសងវិញមួយជើងរបស់ចម្រើនគាត់ឆ្វេងរបស់ចម្រើនគុណខ្មែរអគាត់ក្រោមចូលពីដៃរបស់រាជាជង្គង់របស់រាជាបាមេត កែងមកចម្រើនកែងមកចម្រើនកែងបោចូលធៀបវិញបាត់អូយបាទបាទក្បាច់ចម្រើនអាមាញ់មិញនឹងឯងបាទតាមទៀតតាមទៀតឆក់បានម្ដាយបាទដើរតាមពីរ៉េជាម៉ាមេតបាទចម្រើននៅចូលត្រឹមកាប់ជើងក្រោមរបស់ចម្រើនគុណខ្មែរបត់លើរបស់ចម្រើនគុណខ្មែរទាត់ក្រោមរបស់ចម្រើនគុណខ្មែរវាយឆ្វេងរបស់ចម្រើនគុណខ្មែរ ចប់ទឹកទី2ឯណោះរោប៊ូស្ត្រងគេញោតរិងគុណខ្មែរគូទី6ដែលជាគូអន្តរជាតិកម្ពុជាអាហ្សេរីទឹកទី3ជាទឹកប្រេចព្រាត់ បាទទឹក3ដែលជាទឹកផ្ដាច់ព្រាត់មិត្តភាពកម្ពុជាអាល់សេរីបាទចូលពីរ៉េជាម៉ាមេតបាទដើរចូលទៀតពីកីឡាករអាល់សេរីអត់ចេញអាវុធទេញាក់មួយញាក់ពីរចូលដៃបាក់គាត់មកជើងកាត់ទៀតសម្រាប់កាត់ខាងក្រោមបាទសម្រាប់គុណក្បែរទាត់ឆ្វេងមួយទៀតទាត់ឆ្វេងមួយទៀតកាត់គោមួយពីកីឡាករអាល់សេរីលោកឯករាបបៃសិនអដើរចូលពីកីឡាករអាល់សេរីដើរចូលទៀតទាត់កាត់បានមកជើងឆ្វេងពីសម្រាប់គុណក្បែរវាយឆ្វេងចូលស្ដាប់បោះជង្គង់ឆ្វេងទៀតរបស់កីឡាករអាល់សេរី។ ទាត់ក្រៅពីចម្រើនគុណខ្មែរទាត់ឆ្វេងរបស់ចម្រើនគុណខ្មែរបាទបំប្រុងអូសចេញមកបត់កែងតែលោកញ៉ាំបៃសិនហើយចូលទៀតទាត់ឆ្វេងរបស់ចម្រើនគុណខ្មែរទាត់ក្រៅពីកីឡាករអាល់ស៊ូរីទាត់ឆ្វេងពីចម្រើនគុណខ្មែរហើយចូលមកទៀតពីកីឡាករអាល់ស៊ូរីតែគៀងអើយគៀងអើយ បាទតែណាចេញអាវុធមុនកន្លែងនេះទាត់មកចម្រើនចូលជង្គង់កែកមួយទៀតកែកបអត់ដល់បាទលោកញ៉ាកណាផលសុភបបៃសិនបាទហើយចូលវិញពីកីឡាករអាល់ស្រីរេស៊ីមអាមេតធាក់មួយតាមជើងក្រោមរបស់ចម្រើនគុណខ្មែរអជោគចេញទេវាយឆ្វេងផតបាត់ហើយកាប់ជើងក្រោមត្រូវបាទ រេជេមហាមេតដើរចូលទៀតហើយដើរចូលទៀតហើយកាក់ជើងក្រោមមកចម្រើនឆក់បានស្រាមដៃថែមអតែណាចេញមុនកន្លែងនេះគាត់ក្រោមទៀតរបស់ចម្រើនផតចុងជើងបន្តិចចម្រើនគាត់ខ្មែរគាត់ឆ្វេងមកជើងទៀតអគាត់ក្រោមគាត់ក្រោមរបស់កីឡាករអាស្រីបាទចាំជើងអត់ជាប់ទេវាយស្នាមបោះជង្គង់កាត់ស្នាមទៀតពីកីឡាករអាស្រីវាយឆ្វេងពីចម្រើនគុណខ្មែរអថយបន្តិចសិនធាក់មួយពីកីឡាករអាស្រីធាក់មួយទៀតរបស់ចម្រើនគុណខ្មែរបកបាទក្នុងដៃអេសូអត់ចំគោលដៅអគៀងគៀងគៀងឈុះខាងក្រៅពួយកាប់ជង្គង់អត់ដួលទាត់ឆ្វេងពីចម្រើនគុណខ្មែរបាទកីឡាករអាស្រីរេតជាមកវិញរាប់ផុតបាក់ហ្នឹងទាត់ឆ្វេងនេះត្រូវតែគាត់ថាអត់ឈឺអមកចូលស្ដាំវិញទាត់ក្រោមពីចម្រើនគុណខ្មែរវាយឆ្វេងវាយឆ្វេងទៀតបាទកីឡាករអាស្រីគូដៃមួយសិនចប់ ទៅទី3 finish. កាលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបងគោក្រហមចម្រើនគុណខ្មែរកម្ពុជា លោកប្រកួតបានចំនួន175ដងឈ្នះ158ចាញ់14ស្មើ3បដូរប្រកួតឲ្យសម្លាប់ដោយបច្ចេកវិទ្យាបាត់មាត់ឈឹងចំនួន75ដងគុណចុងក្រោយជាមួយនឹងកីឡាករអេរ៉ង់លទ្ធផលឈ្នះដោយផ្ដួលឲ្យសម្លាប់ក្នុងទឹកទី3ការខ្វែនគុំគ្រូតាមរបៀបកែណរីរងគ្រូមហាលោកនួនបូរ៉ាមកពីក្លឹបក្រុមសំណាងគុណខ្មែរ លោកសេនីយ៉ាសូមសម្លេងតែបានខ្លាំងខ្លាំងៗដល់ទៀតដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាអគ្គរាជកន្ត្រៃមាសជង្គង់ទឹកកណ្ដាប់ដៃញុលញុលព្រមសំណាកីឡាករបង្គោលខៀវគេមានអាយុ22ឆ្នាំកម្ពស់1ម៉ែត្រ76មកពីប្រទេសបាគីស្ថានធ្លាប់ប្រកួតបានចំនួន15ដងឈ្នះ13ចាញ់តែ2នោះទេមិនដែលស្មើលោកសេនីយ៉ាសូមសំឡេងតែបានខ្លាំងខ្លាំងៗដល់កីឡាករបង្គោលខៀវតើកំណាចឆ្លងដែនពីប្រទេសបាគីស្ថានហូលប៊ីសាយេ កីឡាករទាំងពីរស្ដាប់បទបញ្ជានៃការប្រកួតប្រដាល់គុំគុណខ្មែរពីលោកកញ្ញាកដាលខឹមសុជាតិ បាទលោកកញ្ញាកដាលបាទខឹមជាតិជំរាបជូនបទបញ្ជានៃការប្រកួតលក្ខណៈគុណខ្មែរដល់កីឡាករទាំងពីរ Super បុស្រង Super ជាតិឆ្ងាញ់លើពីឆ្ងាញ់បាទហើយក៏សូមជម្រាបថាបាទរង្វាន់នៅចិត្តខាងល្អ168ដុល្លារគុណនឹង10បន្ថែមបាទ17នាក់ទៀតហើយគឺនៅកំពង់ស្ពឺបាត់ដំបងប្រសេនុភ្នំពេញមន្ទីរមន្ជ័យកំពង់ចាមនិងខេត្តស្វាយរៀងរង្វាន់សទ្ធិក្មេង130លាននាក់ក៏បាទរកឃើញអ្នកត្រូវរង្វាន់2នាក់បន្ថែមទៀតដែរបាទគឺនៅកំពង់ធំនិងខេត្តប្រសេនុញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រឆ្ងាញ់រសជាតិដិតជ្រៅកុំភ្លេចបាទពេលកោះប៉ះមកហើយមើលក្រោមក្រោលកំប៉ុងបងប្អូនមានរង្វាន់ឯច្រើនស្ថិតស្របពីភេសជ្ជៈបើកម្លាំងមួយត្រង់ ជាក្រុមត្រៀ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 មប្រុងព្រៀបប្រកួត ប៊ូស្ត្រង King of the Ring គុនខ្មែរគូទី7ដែលជាគូឯកអន្តរជាតិកម្ពុជាអ៊ូប៊ីគីស្ថានទឹកទី1 round 1 បាទទឹកទី1 round 1ញ៉ាំភេសជ្ជៈបើកម្លាំងមួយស្រស់ឆ្ងាញ់រសជាតិដ៏ជ្រៅបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាព្រំសំណាងបង្គោលខៀវមកពីប្រទេសបាគីស្ថានបាទហុលបៀសាយ៉េវបាទគីឡូធ្ងន់ហើយបាទ84គីឡូក្រាមបាទសម្រាប់គូនេះដុតក្រោមពីព្រំសំណាងមួយជើងសងវិញពីហុលបៀសាយ៉េវមួយដៃរំពុកប្រច័នមួយពីសាយ៉េវ ចតជើងក្រោមពីហ៊ុលបៀចតក្រោមសាសាពីបាទព្រំសំណាងបាទចតជើងក្រោមមួយជើងទៀតលូកលើពីព្រំសំណាងញាក់ញាក់ជ្រុំជើងសេះចូលទាត់មួយជើងពីបែបពិសានវេស្ដាំពីព្រំសំណាងបែកផ្កាត្រីណាបាទចតក្រោមបាទតាចាស់មួយយកមួយដៃមកបាទហ៊ុលបៀសាយ៉េវបែកផ្កាត្រីបាទប្រចាំប្រចែងបាទមកឆាក្លេខ្លួនបាទមួយដៃបាញ់វិញចូលពេញណាអូកែដល់ព្រំសំណាងបាទលោកលឺបាទគៀងបាទក្រុមយើងចេះចូលបាទព្រំសំណាងបាទញុយញុយតតទៅជើងតសងវិញពីហ៊ុនបៀសាយើមួយដៃរបស់ព្រំសំណាងដល់ក្រៅបៃលឺមួយដៃរបស់ហ៊ុនបៀសាយើបាទបាទព្រំសំណាងញុលមួយទៀតបាទបាទព្រំសំណាងបៃមកកុំរត់ពេកហើយហ៊ឺហ៊ឺហូមួយដល់បែកហើយបាទមួយកែងរបស់បាទព្រំសំណាងបាញ់មិញតាមចូលពីព្រំសំណាងចតជើងក្រាំមកដល់ពីហូនមានសាយកហក់បាទតាមចូលពីព្រំសំណាងចតមួយជើងដល់ព្រំសំណាងជង្គង់តែព្រំសំណាងអត់ត្រូវទូកម្ដាយពីអូបេគីស្ថានកែដល់ព្រំសំណាងចូលជង្គង់មួយទៀតប្រខាំពីសេឡាបាទ 2 3 4 4 5 5 6 6 7 7 8 8 បុក អូបាទបែកធំណាស់បែក2 3កន្លែងហ្នឹងបាញ់មិញបាទតែងរកព្រំសំណាងមិនធម្មតាបាទតាចាស់ញល់ញល់បាទយប់នេះអត់ញល់ទេលេងកែងហ្មងណាបាទអូដល់លោកគ្រូពេទ្យកំពុងតែពិនិត្យមើលសិនបាទព្រោះតាមួយកែងរកព្រំសំណាងបាញ់មិញធ្ងន់ណាស់បាទប៉ុន្តែសរសើរបាទកីឡាករបែកសានតស៊ូបន្តទៀតបាន ប្រកួតបន្ត continue to fight បាទទស្សនាជាបន្តទៀតញ៉ាំភេសជ្ជៈបើកម្លាំងត្រឆ្ងាញ់ជាតិដ៏ជ្រៅស៊ុបពើមួយត្រង់ស៊ុបពើជាតិបាទឆ្ងាញ់លើសពីឆ្ងាញ់មួយជើងអូបាទទាត់ផុតក្បាលបាទបាទជង្គង់កែគុំតំណាងណា ចប់ទៅទី1 and of round 1 King of the Ring គុនខ្មែរគូទី7ដែលជាគូឯកអន្តរជាតិកម្ពុជាអ៊ូប៊ីគីស្ថានទឹកទី2 round 2 បាទបានទឹកទី2បន្តទៀតញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដ៏ជ្រៅបាទចាំមើលព្រំតំណាងអាចផ្ដាច់ទឹកទី2បានអត់មួយជើងរព្រំតំណាងណាសងវិញពីអបិសានតូចមួយជើងព្រំតំណាងបានហើយបាទតាមឲ្យតាមឲ្យតាមឲ្យហោហ៊ឺបាទអូដូចខ្លាដេញចាប់ចំណីចឹងបាទទៅទៅហឺហឺមួយជើងព្រំតំណាងអត់ញាក់ដល់ព្រំតំណាង ឧបសគ្គ បាទ ប្រកួតបន្ត continue to fight បាទទស្សនាជាបន្តទៀតបាទកីឡាករបើបែកឋានបាទឈាមពេញភក្ត្រាហើយបាទចាប់ជើងខ្លួនសាលាផ្ដួលខ្លួនខ្លួនឯង។ បាទទស្សនាជាបន្តអកទៅហើយញាក់រកព្រំសំណាងតាមចូលព្រំសំណាងព្រំសំណាងដាញ់ជួតជឿព្រំសំណាងណាញាក់ចូលជើងក្រោមពីបីពីស្រាងតាមចូលពីព្រំសំណាងព្រំសំណាងទួតមួយជឿព្រំសំណាងចូលឆ្វេងស្រាំពីបីពីស្រាងអូនវាសាយេវលោកឆ្វេងជួតជង្គង់អូបាទយ៉ាតែព្រំសំណាងជង្គង់អត់ទាន់បានជង្គង់ផ្ដួលខ្លួនបាត់ទៅហើយបាទញ៉ាំពេលចាក់បើកំណាំបន្តឆ្ងាញ់រសជាតិទឹកជ្រៅបាទហូតវាសាយេវស៊ូមែនតើបាទអកែព្រំសំណាងចូលម្ដាយពីរដៃរបស់ហូតវាសាយកែព្រំសំណាងកែព្រំសំណាងជង្គង់ព្រំសំណាងកែព្រំសំណាងអូអត់ខ្ចីទៅមកទៀតវាយទៀតកែព្រំសំណាងស្វិតមែនបាទជង្គង់ព្រំសំណាងអអាយអូយបាទ បង្គោលស1 2 3 4 4 5 5 6 6 7 7 8 8 6ប្រកួតបន្ត continue to fight បាទទស្សនាជាបន្តទៀតបាទបែកតិចហើយបាទក្តោងច្រមុះបាទហូលវាសាយើងមួយជើងបាទកាប់ចានពេញរកព្រំណាំងជង្គង់អស់ជាប់មួយជើងអត់បានហោះទេមួយជើងទៀតអូបាទ បាទ។